Jayavarman. កម្មវិធីក្តីសង្ឃឹមគឺជាកម្មវិធីរបស់ខ្មែរមួយក្រុមកំពុងរស់នៅក្នុងប្រទេសបានសម្រេចចិត្តបង្កើតឡើងក្នុងគោលបំណងលើកទឹកចិត្តប្រជាពលរដ្ឋខ្មែរឲ្យចូលរួមយ៉ាងសកម្មដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅក្នុងប្រទេសកម្ពុជាកម្មវិធីនេះផ្សាយផ្ទាល់តាមរយៈស្ថានីយ៍វិទ្យុសម្រុកឃ្មុំ FM 100.5 MHz រយៈពេល5ថ្ងៃក្នុងមួយសប្តាហ៍ ចាប់ពីម៉ោង6ល្ងាចដល់ម៉ោង7យប់នៅរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រនៅក្នុងការផ្សាយនេះយើងខ្ញុំមានគោលបំណងផ្តល់នូវទស្សនៈទានផ្នែកអប់រំតាមរយៈព័ត៌មានថ្មីៗបទវិភាគនយោបាយសេដ្ឋកិច្ចសង្គមវិកិច្ចនិងវប្បធម៌ដើម្បីជាផលប្រយោជន៍សម្រាប់ប្រជាជាតិខ្មែរនិងដើម្បីធានាប្រទេសកម្ពុជាឲ្យមាននីតិរដ្ឋឯករាជ្យពិតប្រាកដ គឺត្រូវគោរពតាមសន្ធិសញ្ញានៃកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសនាថ្ងៃទី 22 ខែតុលាឆ្នាំ 1991 ខ្ញុំបកការណាខ្ញុំបាទអសុខាសូមក្រាតថ្លែងបង្គំប្រធានានុធិរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរអស់លោកអ្នកស្ដាប់កម្មវិធីក្តីសង្ឃឹមដែលផ្សាយតាមរយៈវិទ្យុសម្បុកឃ្មុំក៏ដូចជាសូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុជីវរ័មន្ទីបំពេញដែលផ្សាយតាមរយៈអន្តរបណ្ដាញជាទីមេត្រីបាទដោយការគ្រងទុកអញ្ចឹងគឺនៅថ្ងៃច័ន្ទនេះមួយៗកម្មវិធីក្តីសង្ឃឹមតែងតែលើកយកនៅប្រធានបទយើងនិយាយអំពីការលាតត្រ
មានជាសំណួរតាក់ទងនឹងនយោបាយនៅក្នុងស្រុកខ្មែរយើងតាំងពីដើមរហូតដល់បច្ចុប្បន្ននេះដូច្នេះវាគ្មិននៅក្នុងបន្ទប់ផ្សាយនៅថ្ងៃនេះមានលោកពូមុំសំឡងដោប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យមកចូលរួមឆ្លើយនឹងសំណួររបស់លោកអ្នកបើសិនជាលោកអ្នកមានជាសំណួរតាក់ទងនឹងការលាតត្រដាងការពិតរបស់អ្នកនយោបាយខ្មែរដែលនៅថ្ងៃច័ន្ទនេះយើងលើកជ្រុងមួយថាតើខ្មែរនៅពេលណាដែលជួបឈ្លោះគ្នាហើយវិលមករួបរួមគ
ជាតិជាធំនោះតែនៅពេលណាដូច្នេះតែពេលនេះនៅក្នុងពេលនេះខ្ញុំបាទសូមជម្រាបសួរលោកពូមុំស្នងដូចតាមដងជម្រាបសួរពូបាទបាទជម្រាបសួរបាទអរគុណអរគុណពូដែលបានចេញចូលរួមធ្វើការជជែកគ្នាទៀតតាក់ទងនឹងថាតើពេលណាដែលខ្មែរឈប់ឆ្លោះគ្នាហើយវិលមករួមគ្នាសាមគ្គីគ្នា ដើម្បីការពារផលប្រយោជន៍ការពារបរណភាពទឹកដីណាដូច្នេះប្រធានបទនេះយើងបានជជែកគ្នាជាច្រើនរាល់មកហើយក៏ប៉ុន្តែដូចជាមិនទាន់បានស៊ីជម្រៅទេយើងធ្វើការជជែកគ្នាបន្តទៀតហើយបើសិនជាលោកអ្នកមានជាទស្សនៈយោបល់អីសូមបញ្ចេញទស្សនៈយោបល់ខ្លីៗហើយលើកជាសំណួរមកកាន់វាគ្មិនរបស់យើងនៅក្នុងបន្ទប់ផ្សាយមានលោកពូមុំស្នងដូដូច្នេះជាកិច្ចចាប់ផ្ដើមនេះខ្ញុំសូមអនុញ្ញាតជម្រាបសួរពូតែម្ដងទៅតាក់ទងនឹង អ្នកនយោបាយខ្មែរតាំងពីដើមទីមកឃើញដូចជាមិនសូវត្រូវគ្នាសោះឆ្លោះគ្នាឆ្លោះហើយត្រូវហើយឆ្លោះហើយអ្នកដែលគ្រប់គ្រងហ្នឹងក៏ចេះតែបាត់បែនទៅតាមអ្នកនយោបាយដែរដូច្នេះដើម្បីចង់ដឹងថាទស្សនៈរបស់ពូនឹងមានទស្សនៈបែបណាចំពោះអ្នកនយោបាយខ្មែរពូមានអ្វីដែលជម្រាបជូនអំណរស្នាប្រធានបាទខ្ញុំសូមអរគុណលោកសខាមុនចាប់ដើម ខ្ញុំកាន់ណាសូមកាត់ថ្លៃបង្គំព្រះធេរានុធេរៈគ្រប់ព្រះអង្គហើយក៏សូមជម្រាបសួរដល់បងប្អូនខ្មែរនៅក្នុងសុខខាងសុខជាទីស្នេហាជាទីនឹករលឹកបាទអរគុណច្រើនបាទខ្ញុំថាជាបរតខ្មែរយល់ខុសដោយមិនដឹងខ្លួនអ្វីដែលគាត់ប្រើប្រាស់ពាក្យឆ្លោះគ្នាហ្នឹងគាត់យក ពាក្យឆ្លោះគ្នានឹងមកបើកេសរុបតាក់ទងទៅអ្នកនយោបាយទៅជេកវែកជាមួយគ្នានឹងឬក៏ការស្វែងយល់នឹងគួរតែបងប្អូនខ្មែរទាំងអស់គ្នានៅស្រុកខាងស្រុកនឹងពិចារណាការវែកញែករវាងអ្នកនយោបាយគុំនឹកថាការវែកញែក
ហើយផ្ដល់យោបល់ដែលមានទ្រឹស្ដីខុសគ្នាការយល់ដឹងខុសគ្នាហ្នឹងមិនមែនឆ្លោះគ្នាទេហើយខ្ញុំគិតឃើញថាអ្វីដែលយើងយកពាក្យឆ្លោះគ្នាយកមកឃោសនាអកុសលនេះគឺវាមានប្រយោជន៍ដល់អ្នកដែលប្រព្រឹត្តកំហុសអ្វីមួយខុសឆ្គងហើយពេលណាដែលគេនិយាយកាត់ប៉ិតឬតិចទៀនកាត់ប៉ិត កែតម្រូវឲ្យអ្នកនឹងកុំឲ្យបន្តអាការខុសឆ្គងតទៅទៀតប៉ិតបើសិនជាយើងយកពាក្យឆ្លោះគ្នាមកនិយាយមនុស្សអត់មានការវែងញែករកខុសត្រូវទេថានឹងវាឆ្លោះគ្នាតើហើយដូច្នេះអាអ្នកខុសនៅតែខុសហើយអ្នកដែលមានបំណងល្អមិនចង់ឲ្យអ្នកខុសនឹងខុសតទៅទៀតវានៅតែពាក្យសម្ដីមួយដែលពាក្យទាំងថាយ៉ាងលោដូចសួរដូចភាសាអ្នក កោទាំងអ្នកត្រង់កោទាំងពីរអ្នកហ្នឹងគិតតែពីនិយាយជាមួយគ្នាប៉ុន្តែស្ដាប់នេះអត់លើដូចតែខ្ញុំសូមជ្រាបឱកាសនេះជំរាបទៅដល់ជាប្រុសទាំងអស់ជាពិសេសជាប្រុសខ្មែរនៅក្នុងស្រុកនៅក្រៅស្រុកការវែកញែកអ្វីមួយគុំនឹកស្មានថាអ្នកនយោបាយឆ្លោះគ្នាត្រូវយើងពិចារណាតើអ្នកដែល ផ្ដល់យោបល់នឹងតើអ្នកណានិយាយនឹងវាលោជិកជាងអ្នកណានិយាយវាធំត្រូវជាងការនិយាយវាមានភស្តុតាងការនិយាយផ្អែកទៅលើឯកសារការនិយាយផ្អែកទៅលើប្រវត្តិសាស្ត្រប៉ិនបើសិនជាយើងមិនខ្វល់ខ្វាយពីរឿងភស្តុតាងសាក្សីហើយប្រវត្តិសាស្ត្រទេ ກໍອ້າຍຄືນນະນະນະໂຍບາຍຈະຈັບດຳນິໄຍຄືໂອກຶດຕິຊລູຄືຄືຕິຊລູຄືເປນາແດ່ຈະບໍລິຍົນກາປັດໃຫ້ບໍ່ຊັ້ນຈະຈະບໍລິອັດຍົນກາປັດຈະບໍລິມັນອາດຮູບຮູບຄືຖືການຢູ່ຄືບ້ານເດຈັ່ງຂ້ອຍສົມຮຽບລູກອັດສະຄາກໍໂດຍຈະບ້ອງບ້ອນຕ້ອງອ້ອຄືບ້ານຊຽບສົມບໍາບັດອະປຽຊລູຄືຕັ້ງບາປັ້ນອີ່ຕູ້ຕື້ຕາມແດ່ຂ້ອຍສັງເກດເມືອຄືປໍລັດ ខ្មែរយើងមួយចំនួនដែលគាត់តាមដាននយោបាយហ្នឹងគាត់តែងតែនិយាយថានយោបាយជួបគ្នាអញ្ចឹងតែជារឿងវប្បធម៌វប្បធម៌របស់នយោបាយហើយដូច្នេះហើយនៅពេលដែលផតការជួបគ្នាហ្នឹងក៏ត្រូវឲ្យគ្នាវិញដូច្នេះគាត់មិនចង់ឲ្យក្រុមគ្រួសារសាច់ឈាមគាត់មិនចូលប្រឡងនយោបាយមកវាមានបញ្ហាពីព្រោះយើងគាត់ជាអ្នកបំរើនយោបាយមិនយើងមិនអ្នកធ្វើនយោបាយទេចំណុចហ្នឹងតែពូមានទស្សនៈបែបណា ណ៎ណ៎ធ្វើយោបាយឲ្យបំរើយោបាយពូថាមានន័យមិនខុសគ្នាប្រមាណទេប៉ុន្តែពូយល់ឃើញថាបើសិនជាប្រជាពលរដ្ឋនឹកឃើញថាការជជែកគ្នាការវែកញែករកខុសត្រូវបើគាត់ប្រើពាក្យឆ្លោះគ្នាក្នុងន័យថាជាទំនៀមទម្លាប់ឲ្យតែឃើញអ្នកយោបាយជជែកគ្នាគឺឆ្លោះគ្នាប៉ុន្តែគាត់មិនបានគិតរហូតទៅដល់ថាអ្នកនឹងទីទៀត កັບប្រជាគ្នាវាយតបគ្នាអានឹងជាការល្អមួយប៉ិនខ្ញុំមិនចង់ឲ្យប្រើពាក្យឆ្លោះគ្នាតែឆ្លោះគ្នាវាអត់មានណាត្រូវណាខុសហើយបើអត់មានណាត្រូវណាខុសវាអត់ត្រឹមត្រូវមនុស្សពីរនាក់តែចែកគ្នាស្វែងយល់អ្នកណាល្អអ្នកណាខុសអ្នកណាខុសណាត្រូវបើជាប្រព័ន្ធមិនខ្វល់ទៅសម្ដីអ្នកដែលកំពុងតែចែកគ្នាបំភ្លឺគ្នាមួយធ្វើខុសមួយធ្វើត្រូវហើយអ្នកដែលខុសនឹង គាត់ចង់បំបត្តិកំហុសរបស់គាត់មិនឲ្យជាប្រដឹងថាខ្លួនឯងធ្វើខុសអីខ្លះហើយអ្នកត្រូវនឹងបើគាត់ថាខ្លួនឯងត្រូវតើមានភស្តុតាងអ្វីខ្លះបញ្ជាក់ថាខ្លួនឯងត្រូវហើយបើសិនជាពីប្រដ្ឋអត់ស្វែងយល់អំពីភាសារបស់អ្នកនយោបាយខ្ញុំថានេះជាបញ្ហានៅក្នុងសង្គមខ្មែរហើយបើយើងអត់ដឹងថាអ្នកណាខុសអ្នកណាត្រូវតើយើងធ្វើយ៉ាងម៉េចទៅក្នុងជីវិតរបស់ខ្មែរយើងទាំងអស់គ្នាហើយបើអ្នកដែលពីមុនមកបានធ្វើកំហុ
Sức sở đây phía bảo bọc phía bố rắc. Hay bởi dương thư ca về nhẹ đạp bầy hổ khổ tới đạp bầy. Thì đáy cứ cùng oi nhẹ nâng thư cùng hổ to tới tiết. Bắt bữa sân dương chia bởi chia bọc khám ái. Để chọn oi thì dương những ca áp thị vọt, những ca chuyên lươn. Để các to tạc đặc nôm đòi nhẹ vô bài ná, mình thư khô. Bắt bữa sân chia dương tục oi nhẹ vô bài ná, đặc nôm thì chiết. Đòi
quạt thở khó khai thở khổm đó tiết dương niên sùng lưu xua ta bế ná bàn thì dương niên ca thì chồng rớt bởi dương ca tia tầm lưu khóc hay dương mình chọn đơn thang là ná khóc áo tần dây thì chia áo tà là chê về nghe chú mũi khí nế cứ như vậy ớ công chú mũi khí nế ruột luôn nế công chú mũi ruột luôn nế hay dương niên sùng lưu ta mà nu khó khai nu thở ruột luôn nế mình ca bánh cô mình mến cặp chạm nế đấy bánh tay bự dương mình đăng thang là na khôn thì na thở hay bự dương tây thở lai hiến mình đăng thang thành nhà nâng lấy bột lấy xóm à, tao dương kịch lui cạn này cả nung dùng xôm oi bìa bắp thì chà nà lắng với hai đuôi chân ấy dùng xôm chừng giúp tao đo bong bột mai được ọt ní ở vậy đây dùng chô ruộng nung cam thịt thịt tổng ngũ cứ trong miên bầm no môi cốt trong bầm lư bìa bắp ấy có cá bất thì phuốc khi ông miên ca chư chất tôi chất họ chất đại dương luôn nơi trong chùm non pol pol nó kê cặp sầm lấp dương đòi miên viên chay sầm lấp ở vây đại kê trong thứ kê thứ còn biên lưu sức lấy thiệp hai dương luôn mặt ngay dương đứng thang ngay nát kê vô dương tới sầm lấp bên nơi không cá bao nhiêu nào nơi nông sự thị sinh nhà một hai môi tô la chín năm một con bộ đội cai sập môi đây hai thà sự thị sinh nhà xong thì tiếp nữa hai bảy tô la một hai bảy tô la là một hai bảy tô la nữa một hai bảy tô la làm con bộ đội cai sập môi đây giờ hai thà sự thị sinh nhà xong thì tiếp nữa nơi thị trong Paris nữa cứ kê ao ông nai mà việc bắt đầu bay ở việc bắt kiểm tra ông nai thì chưa được nữa nẹt na môi đại dương tục chất hai dương sợ bài chất hay dương đừng đó là ông này nhẹ tổng nâng ở đất nguồm và thế chiếc vẫn bước chưa bỏ rớt ớt đăng thà nà là ớt nà quả phòng bước kia thì chết nhẹ bước kia thì chết về nhẹ hổ khó hổ thở làm bây đọc giải bành hà chiếc chiếc xếp bành hà chiếc bỏ rớt nóng hay bước chưa bỏ rớt mình dùl thà nè nà thì dây khó thì dây thở phòng thương mạch chưa bỏ rớt ách miên sẽ mặc thiếp chưa rớt nhẹ đất nguồm mùi đó là ó đã bị chuột thịt chết đó à nước nghệ xôm bị chà na là với hai xôm xôm chịu nghiệp xôm châu rong tóc mù chỉ riêng rồi ngày chăn riêng rồi ngày chăn bị na miền cạn này na để xôm mình à châu bán cứ xôm sợ bài gì gì mình men xôm gì này ấy chứ xôm chọn ao phải chia phố rót nữa tu sập xua khiom, không học khiom nơi cái này na, khiom ban phô bị bật ấy khác, khiom ban bẩm phàn ấy khác, thôi ở vậy để khiom thưa nâng khiom miên lẹ bằng ấy khác thì buộc bị bớt á, xua mà. Bả, chẳng ở con vua lại bằng phàn mình là snap, lực chỉ sầm nô tam tu sám với sôm mà nhặt tu tu sám mặc sai sân bàn. Alo, bà chị biết xua? Alo. Bà chị biết xua đông chi bị khang na bạn. Alo. Alo. บ่าลงเจ็บอีกข้างหน้าให้อ่านญาติสมสกอชื่อพ้องบ่าบ่าខ្ញុំวิสาไปประเทศกระปงจามบ่าบ่าอบคุณลูกวิสาลูกวิสาថ្ងៃนี้มีชื่อสนุอะไรก็ทัศนะอีเด้เตะตรงนึงខ្ញុំก็ក្រោយពីខ្ញុំតែតែតាមព្យាយាមស្ដាប់លោកប្រធានបកស្រាយដែរប៉ុន្តែរឿងបញ្ហាទំនាស់រវាងយើងលោកប្រធានយើងហើយគណៈនយោបាយគឺមិនអាចទោះឲ្យប៉ុន្តែខ្ញុំសូមបញ្ជាក់តែបន្តិចចុះព្រោះថាខ្ញុំស្ដាប់ទៅលោកប្រធានតែនិយាយរឿងដោយពីពី351ហ្នឹងវាបើតាមខ្ញុំគិតថាវាអត់មានខុសទេព្រោះថារដ្ឋាភិបាលលោកហ៊ុនសែនក៏ធំនិយាយគាត់ថាបើរដ្ឋាភិបាលថ្មីកើតឡើងមិនរួចអារឿង213ហ្នឹងវាធំដែរអាហ្នឹងរដ្ឋាភិបាលថ្មីវាកើតបានដែលថាវាអត់គ្រប់អរំសភាអញ្ចឹងគាត់ថាគាត់ដែលកាន់នាយរដ្ឋមន្ត្រីចាស់គាត់ត្រូវតែដឹកនាំបន្តអញ្ចឹងលោកនាយកគិតថាចំណុចទាំងមួយបើសំរងស៊ីមិនបង្កើតពី51នឹងដើម្បីឲ្យញ៉ៃឆ្នាំយ៉ាងហ្វុនបិចវាកំពុងតែបែកបាក់ហើយហ្វុនបិចនឹងឯងជាអ្នកបង្កបញ្ហាដូចរដ្ឋអាយដំសំរងស៊ីគាត់ត្រូវធ្វើអញ្ចឹងដើម្បីអីញ៉ៃអ្នកជាថាបតៃឆ្នាំក៏វាស្រួលវិញដែរប៉ុន្តែដោយសារប្រជាពលរដ្ឋគាត់អត់ទាន់មានទំនុកចិត្តនឹងការគ្រប់គ្រងឥឡូវវាកើនហើយបើលោកប្រធានកុំអត់ក្រាស៊ី351ថាខុសបើសិនជាខុសខ្ញុំថាអត់ខុសទេខ្ញុំគាំទ្រ51ដោយសារ23ហ្នឹងនាយករដ្ឋមន្ត្រីចាស់គេនឹងដឹកនាំបន្តលោកប្រធានស្ដាប់មើលកន្លែងចំណុចហ្នឹងលោកហ៊ុនសែនធំនិយាយអាហ្នឹងមួយហើយមួយទៀតដែលលោកប្រធានតែនិយាយថា
ลูกวิสาลจีเนี่ยตามนำอยู่ใบหรือกันเนี่ยทวนอยู่ใบย่อมทวนอยู่ใบเพราะตามนำอยู่ใบเพราะจังเป็นนาทาลูกวิสาลจีสกรรมจุนกันนะปะการครูจีสกรรมจุนปักฝุ่นไปได้ฝุ่นไปอรุ่ยย่อมตามบองย่อมเป็นนาทาปาร์จุนแต่ถ้าเอาโจ้แต่เราซ้อมสีเตอร์อันนั้นจะมีอ้อนะเราบองย่อมจีบรรลุกันนะปาร์จุนในใต้กอดดังตีขนมออกใต้กอดอะไรกอดกอดแบบปลาเนี้ยจังย่อมตามซ้อมสีกอดมีสมัติเตี้ยกอดมีจุดเดือดใต้กอด นึกผมได้กันนะไปช่วยในปัตตานีก่อนลุ้นมาชอบไปซ้อมมือสีได้ฉันเพียงจะจุดเลือดก็ให้บ่งบ่งย่อมก็ก่อนยืนจากไหนจ้าบ้านยังจังอยู่ท่าเพียงตาจังคิดจะทำช่วงกับบ้านแล้วผมเพียงสลบจูบไอ้ดองกลุ่มก้อมส่วนชายยืนส่วนนี้เราจ้านะปัตตายังตั้งตาเรียบบอสต่อยซ่าเนี่ยการหนุนนักกิจคือตุ๊กบ่งในผู้ยืนหนักกิจไทยให้ลูกประเทศกับสลบยังมีย่อมท้าซ้อมมือสีรู้มวยกำลังท้าตุ๊กกระด้า คืออาจจะมีปริศนาเลิกไปก่อนนะครับดังลูกประเทศมีปัญหาอยู่มาตั้งนี้นะไปได้ประกาศทางสมาคมของผมอดมานโจรุ่นตายยมตะชูบลูกประเทศจังวิชาลูกวิชาเมียนจีสมนุไอกลายเป็นยังไงจังวันท่าเลยยมจับยังยมส่งสนมปอยลูกประเทศเป็นโจรตะดอปุ๊บเนี่ยไอ้ที่ก่อนอะไรยันลูกจุ่มสามยมใหม่ลูกบินของเขาเก้าใบยังเก้าใบหลงจังบางวิอัลละอ้อหลายเนื้อตีหึงก็ได้ประธานเลิกเนี่ยไปเจอท่านไปได้ที่นี่ต่างหากจังเลยยมส่งสนมลูกประเทศท่า ดาวใบจังรูปรวมเคลียเอาไปบ้านประเทศกัมพูชายังรีจุ่มร้านจึงนั้นแต่กูยังรวมดาววิธีนะหายเบื่อยังนึกแต่ตุ่มเล็กกับห้องปีมวยเตยมวยโลกประเทศทางลงซ่อมเรื่องซีเฟอร์ขอกปัจจัยตาโลกประเทศมีความเป็นนักท้าตาเนี่ยน่าจะเนี่ยดักสมพิษเลือไอ้ดอมซอมซีกึ คณะปฏิชนจังตาลูกประเทศกวนหนึ่งท่าตาลูกประเทศอาจจะโตตั้งจะมวยคณะปฏิชนนำไปบ้านเพื่อนจอดหอกนี่แม้แต่โตตั้งกับใจโตตั้งโดยปุ่นจุลไอพอลปีหลักที่จะได้ลูกประเทศทั่วที่ประเทศคณะปฏิวัติลูกประเทศจุลไอปีฉบับหนึ่งจังอันนี้ใจบ้านจังยังทำใจจะมวยสบายสบายหรือบอสไลม็อกคือสบายต่ำแหลกกันเลยคณะปฏิชนหางให้ยม จังสุลุ่มที่นั่นคณะป้าประชังตาเชี่ยคณะป้าแต่ช่วยเรียกคนสถาปนาเอารัฐบาลแก้ดมเรื่องนั้นตรงเบอร์นั้นได้รัฐบาลเพื่อนบ้านนะมีชีจุ่มนั้นวิจิมีนจังที่ยังเคยนะตั้งแต่เรียกคนบอกคณะป้าประชังแต่ขนมรัฐเพียกระดิจับตุกหาจิการตรมตรีหรืออ่อนอันนั้นสมโนติมวยให้สมโนติปีการได้เมื่อรัฐบาล ก็กำลังได้เล็กน้อยแหละก็มีสมเลงก็เลยลงก็อ่านบังการเอาไว้บ้านก่อนจังไปแต่ก็บังการยุ่งในการไว้มุ้ยคือก็อ่านทางกระรมก็กรุบจำนวนไอ้ก็ทำใบกระดาษประชังโจรุ่งเท่าไหร่ก็ประมาณให้ยังฟังสู้แต่จำนวนมุ้ยวิเศษฮะมาสั้นจีจนะประชังปะติดสายมันโจรุ่งไปจุ่มการบังการฉบับเฮ้ยประมาณสักเหมือนลูกลายประวัติเลยอาการผิวการทวิสัยการฉบับนี้ตาจับตกท่าเชี่ยการ มันประตูเขาเตะเลยไปชีวรสไปเรียนนั่นแต่บอสน็อตกอมเตอร์กระดาษสังกูชิปตาหรืออ้อนั่งจำน้อยยังใช้มาอย่างบาง
បាទសូមអរគុណអរគុណអរគុណលោកវិសាលបាទតាមខ្ញុំចាំលោកវិសាលនឹងជាអ្នកតាមដាននយោបាយយូរហើយតាំងពីជំនាន់ខ្ញុំនៅជាមួយលោកសំរងស៊ីនោះដូច្នេះអរគុណលោកដែលបានចេញចូលរួមលោកជាសំណួរហើយនៅតែមានភក្តីភាពជាមួយនឹងលោកសំរងស៊ីដូច្នេះខ្ញុំសូមទទួលសំណួរមួយខ្សែទៀតបាទអរលោកបាទជម្រាបសួរបាទអរលោជម្រាបសួរលោកអធិការហើយលោកខ្ញុំសូមជម្រាបសួរលោកប្រធានមកសំណងដោផងដែរបាទបាទជម្រាបសួរលោកខេនបាទពីខេត្តកណ្ដាលបាទសូមអញ្
nâng khi nhóm biên tùm lúa, khi nhóm bông bằng chân mặt tay ảnh tích. Ờ, khi nhóm mình chọc phá thì anh tên lùng xa khi. Vẫn tùm nói cả lãnh môi, cả lãnh hà sập bộ môi đó, vì phía bầy. Cho biết chẳng là anh lấy về, và vì phía bầy nó biết mình lấy bằng cái thai và hà sập bộ môi đấy. Chứ là việc đôi tiên, tên là tổng tên, vì mình kho chẳng lãnh kho vì bác ấy. Anh chẳng nói cả lãnh kho sông bộ sai lùng xa. Chẳng người ta, lúc bất thiên của thằng, ta rộp rộm mà không ai rộp rộm khá nè. Khi nhóm khơn thả, lúc bị xá, thằng lúc bị xá là, bất bến, là xô bất tử. Rí ai còn lại thằng lúc bất thiên này. Chứ là xô mới bất, thiên chua mà chăm phi phần cùng. Ôi mà chắc chắn áo nâng mơ khơn cho bác tính nhạc là vô bài. Ai cho được mê lô bị xá à. Ở hiện trường một nghĩa liên tập đàn ca bất ba của phía tôi loan phái hóa mình. Chẳng khi nhau miên thầm nô tai mùi thầm nô tuột tới lô bật thiên thả. Ta tầm nốt khmai để lô bùm khả nế. Nơi ưng trăng mẹ mà ai chụp ở khmai chụp bọn tiền khả nế. Vì lên căn cô gian là kiểu vái. Hai cái cô nàng thao phụ giáo chiếc. Ta lô bật thiên vệ nghe nơi thầm nô. Và tầm nốt khả nhập bạc này khóng hay áo lô bật xa trong trạc sát nát. Nơi rồi chốt nâng bất lực nâng tiếp theo vào lúc đi xa. Hãy có khuyên xông cổ rộp lý lúc của thiên. Bà ơ quân lúc khen này bàn lực chí xùm nú hai miền cả trò lòi tốp tới lúc đi xa khắc lạc đáy. Bần tay mình phải đến tình tiết tục tù nữ tí này ai bù cho nạ trò lòi nữ lúc đi xa hai nâng lúc khen này bàn xùa mạnh mạnh trong cầu này. Bên này nơi bên này đời xa bóng bóng dương mình toàn thật châu rùm lực chí xùm nú tế xông bà cô xùm nú tới bù tầm đoàn bàn. Bà ta trong xôm ốc côn, trong xôm lời nâng bóng phư từ lục vị xá. Hay trong chiếc đặc cá nâng sở nôm bố từ đó lục vị xá. Bởi lục vị xá miền phêl màu rùm, chỉ bối khiếm nơi tục mùl. Rồi ngày chẳng, hỏi bàn lươn ra hạ. Trong ốc côn, hay trong đơn côn. Vì buộc cả về nhé, vì miền phải giói đó chỉ bỏ rớt là cái buộc sẽ đập dư. Còn là, vì bỏ rớt mà bán vô chứ bác. Vì bỏ rớt ai, chứ rớt nhẹ đựng nôm, ná mối để mình bán trong chùm nách chứ. Chứ bỏ rớt là chọn bán. Chẳng là, lúc sáng chúng tôi không thà, lúc sáng ngày ná mà chụp kiếm, vì căn lươn lá, căn ta lo lắng. Hãy lúc chung thư đồng nào từ Nam Môn Á như mặt đơn, vì vậy lìa bọc chung mùn. Vẫn tại chung sự khâm thà lúc vì sao nâng ngọt thị trách mới chung. Bởi lúc vì sao xua sống nua chung, vì bây sống nua, chỉ ca là o môi, chỉ chương bọc miền xua bây mọc chung. Vẫn tại vì sao chung thì dễ tọp tỏ với mối hai lúc vì sao thà mình mềm chân ấy đôi chân ấy dương thời trăm ngày chặn mùi tiết ấy nữa vì dương phêl chân chung chưa chạy thà lúc vì sao nâng màu chuộc khía ngày nào mối lúc phêl lấy tọc mũ dương này dây khía hay xùm nua bỏ lúc vì sao cứ bắt mê lạc khăn ấy xua ấy xong của bạn bạn ở lớp chung chung chân nghiệp lúc vì sao tùy hướng hai sợ bụng mùi. Lúc sáng ta anh ta tích tiên nẹ đề là đo dục bó nâng khá nâng cháy nâng, nâng dô bài nâng, mê nâng cháy nâng, lạ nâng. Lớ khi mình tha như lúc sáng mê như chắc thế bằng nhóm xôm ơi lúc sáng miên sở mắt thiếp nâng kịch lệ bốc hay nâng lệ sòn. Lớ cứ bị ha bị phía bay vào hạ sập bụng mũi cứu thân nặng na lúc vì sao hai mùa hạt ấy ban nơi trong rót thạ thòm núi khmai dương và cài máu cái đạn
2 ភាគ 3 មិន មែន 56 ទេ អា នឹង ដោយ សារ តែ មូល ឋាន គ្រឹះ នៅ ក្នុង លក្ខន្តិកៈ 23 ដុល្លារ ឆ្នាំ 1991 នៅ ទី ក្រុង ប៉ារីស ដែល យើង ហៅ ថា សន្តិ សញ្ញា សន្តិភាព នឹង គឺ គេ យក ពី នោះ មក 2 ភាគ 3 គឺ គេ មិន ឲ្យ មាន 56 ទេ នៅ ក្នុង រដ្ឋ ធម្មនុញ្ញ ខ្មែរ យើង អា នឹង ខ្ញុំ សូម ជម្រាប ដូច្នេះ 2 ភាគ 3 នឹង គេ ជា បេះ ដូង របស់ សន្តិ សញ្ញា 23 ដុល្លារ ឆ្នាំ 1991 នៅ ទី ក្រុង ប៉ារីស អា នឹង ខ្ញុំ ជម្រាប លោក ផ្សាល បាន ជម្រាប ហើយ 20 អា ដោ ពី 2 ភាគ 3 មក 56 នឹង គឺ មិន ត្រឹម តែ សម្រាប់ សន្តិ សញ្ញា ដែល ហៅ ថា សន្តិ សញ្ញា សន្តិភាព 23 ដុល្លារ ឆ្នាំ 1991 តែ ប៉ុណ្្នឹង ឯង គឺ ទី ដៅ របស់ លោក សំ រង្ស៊ី គាត់ អត់ មាន គិត ពី រឿង អ្នក ប្រជា ទេពតៃ ទេ គាត់ គិត តែ មួយ គត់ ធ្វើ យ៉ាង ដូច ម្តេច កុំ តិច គណបក ហ៊ុន ប៉ិច ឲ្យ បាន អូខេ ឥឡូវ ខ្ញុំ យល់ ថា ច្បាប់ សម្រាប់ ទាំង អស់ គ្នា មិន សម្រាប់ គណបក ណា មួយ ទេ ប៉ិន ខ្ញុំ មាន ចង្វល់ ថា បើ យើង ជ្រើសរើស 50+1 ត្រូវ យើង ធ្វើ យ៉ាង ដូច ម្តេច ឲ្យ អ្នក ប្រជា ទេពតៃ នឹង រួមរួម នេះ សិន ឲ្យ មាន ចំនួន ច្រើន សិន ពេល ណា ដែល យើង បង្រួប បង្រួម គណបក អ្នក ប្រជា ទេពតៃ ហើយ ដូច ជា គណបក សំ រង្ស៊ី គណបក ហ៊ុន ប៉ិច ឲ្យ រួមរួម វា បាន ច្រើន សិន អា នឹង សូម យើង យក 50+1 ប៉ិន បើ សិន ជា យើង បដូរ ពី 2 ភាគ 3 មក 50+1 នៅ ក្នុង ទី ដៅ 1 បំបែក សម្រាប់ អ្នក ប្រជា ទេពតៃ តើ អា 50+1 នឹង មិនមែន បាន មក សម្រាប់ គ្រប់គ្រង ពង្រឹង លទ្ធិ ប្រជា ទេពតៃ ស្រុក ខ្មែរ ទេ គឺ ពង្រឹង អំណាច របស់ គណបក ប្រជា ជន កម្ពុជា តែ ម្ដង ដើម្បី ទុក ឲ្យ គណបក ប្រជា ជន កម្ពុជា នឹង កាន់ តែ រឹង មាំ គេ ពង្រឹង អំណាច គេ កាន់ តែ រឹង មាំ ហើយ គេ ធ្វើ អី បាន ដោយ ចិត្ត គេ ធ្វើ អី បាន តែ ច្រាច ចិត្ត គេ ដូច លោក វិសាល បាន មាន ប្រសាសន៍ មិញ ហ្នឹង ថា លោក ហ៊ុន សែន គាត់ ល្អូ ទាំ ដោយ សារ តែ អា 2 ភាគ 3 នឹង គាត់ អត់ អាច ធ្វើ អី បាន ដោយ ចិត្ត របស់ គាត់ ទេ លោក ប្រសាសន៍ មាន និយាយ យ៉ាង ឯ មិញ ហ្នឹង ហើយ បើ ស្ងឹង ថា សម្ដេច ហ៊ុន សែន គាត់ នឹក ឃើញ ថា អា 2 ភាគ 3 នឹង គឺ ជា ឆ្អឹង មួយ នៅ ក្នុង កក របស់ គាត់ ហើយ បើ សិន ជា លោក វិសាល ទៅ ដក អា ឆ្អឹង នឹង ចាញ់ គឺ សប្ដាហ៍ ថ្ងៃ នេះ គាត់ កំពុង តែ ញ៉ាំ ច្រើន ចិត្ត ហើយ ហើយ លោក វិសាល ថា បដូរ ពី 2 ភាគ 3 មក 50+1 ជា ការ ល្អ មួយ ខ្ញុំ ថា ខុស ស្រឡះ តែ ម្ដង ខុស ស្រឡះ តែ ម្ដង ហើយ មិន ត្រឹម តែ សម្រាប់ 23 ដុល្លារ ទេ គឺ បំបាក់ បំបែក អ្នក ប្រជា ទេពតៃ តែ ម្ដង អា នឹង ខ្ញុំ សូម ជម្រាប លោក វិសាល ឲ្យ បាន ជ្រាប ពី បញ្ហា នេះ ប៉ុន្តែ ទី ដៅ របស់ លោក សំ រង្ស៊ី មិន មែន ពង្រឹង អ្នក ប្រជា ទេពតៃ ទេ ណា គឺ ទី ដៅ គាត់ ពិត ប្រាកដ គឺ ចង់ កំទេច គណបក ហ៊ុន ប៉ិច តែ ម្ដង ដោយ គាត់ ធ្វើ សេណារីយ៉ូ មួយ ចូល រួម បដូរ ពី 2 ភាគ 3 មក 50+1 គាត់ នឹក ឃើញ ថា ពេល ណា ដែល គាត់ កំទេច គណបក ហ៊ុន ប៉ិច គឺ មាន តែ គណបក សំ រង្ស៊ី មួយ ទេ ជា គណបក មួយ គត់ នឹង អាច ប្រគួត ប្រជែង បាន មួយ គត់ ផ្ដាច់ មុខ ផ្ដាច់ មុខ ប្រគួត ប្រជែង ជាមួយ គណបក ប្រជា ជន កម្ពុជា គាត់ គិត ចឹង នឹង ហើយ ជា ការ លោប លុន ជា រឿង មួយ ដែល អ្នក នយោបាយ ខ្មែរ យើង ច្រើន តែ គិត ដូច លោក សំ រង្ស៊ី ចឹង អា មូល ហេតុ នឹង ហើយ ដែល ខ្ទេច ស្រុក ខ្ទេច ប្រទេស ឯ ប្រជា បរដ្ឋ នៅ តែ លហាម ដោយ សារ រឿង នឹង ឯ លោក វិសាល បាន និយាយ ពួត លោក សំ រង្ស៊ី ថា ពេល ដែល គាត់ នៅ ជា រដ្ឋ មន្ត្រី ក្រសួង សេដ្ឋកិច្ច គាត់ បាន ធ្វើ ឲ្យ ចម្លាំង ប្រាក់ ខែ មន្ត្រី រាជការ លាក់ នឹង លាក់ នឹង ចូល គ្រប់គ្រង មែន ប៉ុន្តែ លោក វិសាល កុំភ្លេច ណា អ្នក ប្រសប កាត់ កក គូ មិន អាច គ្រប់ គ្រង ប្រទេស ជាតិ បាន ទេ គាត់ ជា មួយ ជ្រុង ដែល លោក សំ រង្ស៊ី បាន រៀន សូត្រ តាក់ទង ទៅ នឹង ការ សិក្សា របស់ គាត់ សញ្ញាបត្ររបស់ គាត់ គាត់ បាន ត្រឹម តែ ធ្វើ
រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចតែប៉ុណ្្នឹងទេតែហួសពីប៉ុណ្្នឹងគឺហួសពីសមត្ថភាពរបស់គាត់ណាខ្ញុំសូមជម្រាបលោកវិសាលបានជាហើយដូច្នេះដែលបដូរពី2ពាក3មក51ខ្ញុំថាកុំហុសមួយខុសឆ្គងជាទីបំផុតហើយសពថ្ងៃហ្នឹងខ្ញុំឃើញសង្គមជាតិដែលគេតវ៉ាសូមឲ្យលក្ខន្តិកៈរបស់23តុល្លារ91នោះរស់ឡើងវិញរស់យ៉ាងម៉េចវាអស់កលៀនហើយណារស់វាអត់ទៅរួចហើយមិនដែលព្រោះ23តុល្លារឲ្យរស់ឡើងវិញដោយប្រើ56វាទៅអត់រួចវាទៅអត់រួចហើយដូច្នេះខ្ញុំសោកស្ដាយដែលអ្នកប្រជាតៃគឺសំរងស៊ីនឹងតែម្ដងដែលសម្លាប់23ដុល្លារឆ្នាំ1991ដែលយើងហៅថាសិទ្ធិសញ្ញាសន្តិភាពហ្នឹងគឺខ្ញុំចំពោះខ្ញុំថានៅក្នុងក្តាមជួបហើយអ្នកណាទៅព្រោះឡើងវិញគេសួរថាតើអា23ដុល្លារហ្នឹងឲ្យរស់ជាមួយ2ភា3ឬ56បើគេឆ្លើយថាអើយរស់ជាមួយ54ក៏បានដែរគឺចប់អានឹងមិនមែន21 23ដុល្លារឆ្នាំ1991ទេណាលោកវិសាលសូមជៀបហើយលោកវិសាលខ្ញុំសូមនិយាយម្ដងទៀតខាងគណៈបព្វជិជនគេអត់ចង់បាន2ភា3ទេគេចង់បាន56ព្រោះអញ្ចឹងគេថាពេលណាដែលមាន2ភា3គឺគេធ្វើការអត់កើទេព្រោះវាត្រូវការគោរមច្រើនណាបើសិនជា51អូខេឥឡូវខ្ញុំសូមឲ្យលោកវិសាលបោកលេខតិចណាលោកវិសាលឥឡូវយើងនិយាយថាចំនួន100ហើយយើងយកឧទាហរណ៍គឺ CPP គណៈបព្វជិជនកម្ពុជាគេមាន50គេមាន30ហើយគណៈបព្វ CNP មានតែ40ឯងឥឡូវគណៈបព្វជិជនកម្ពុជាហ្នឹងគេមាន50ហើយបើគេចង់បាន51គេត្រូវការតាមសម្លេងគេបាន56ហើយប៉ុន្តែបើគណៈបព្វសង្គមជាតិមានតា40កៅអីបើយើងចង់បាន51យើងត្រូវស្វែងរក11កៅអីអាហ្នឹងយើងនិយាយ51ហ៎ប៉ុន្តែឥឡូវយើងនិយាយ2ភា3វិញបើ2ភា3បើគណៈបព្វប្រជាជនមានតា50កៅអីបើចង់បាន2ភា3ត្រូវបន្ថែម17កៅអីទៀត1កៅអីគណៈបព្វប្រជាជនកម្ពុជាអាចបន្ថែមបានដល់17គណៈបព្វជាជនកម្ពុជាអត់បានទេណាក៏រមនឹងហើយនិយាយអំពីគណៈបកសង្គមជាតិវិញបើគាត់មានត្រឹមតែ40បើគិតរឿង2ភា3ដើម្បីបាន2ភា3ត្រូវ40នឹងបូក27កៅអីថែមទៀតគណៈបកប្រជាជនគេត្រូវការតែ17កៅអីទេដើម្បី2ភា3ហើយបើគណៈបកសង្គមជាតិត្រូវបូក27កៅអីថែមទៀតឃើញច្រើនណាឃើញច្រើនណាហើយឥឡូវហ្នឹងបើសិនជាយើងយក2ភា3ហើយយើងត្រូវការអនុម័តអ្វីមួយនៅក្នុងរដ្ឋាភិបាលគឺគណៈបកប្រជាជនកម្ពុជាមានតែ50កៅអីហើយគណៈបកសង្គមជាតិមានតែ40ទេត្រូវគណៈបកប្រជាជនកម្ពុជានឹងត្រូវហោ17ក្រុមថែមទៀតហើយបើសិនជាគណៈបកប្រជាជននឹងអត់អាចរោ17ក្រុមថែមទៀតបានគឺអត់អាចអនុម័តច្បាប់អ្វីទាំងអស់អរយល់ប៉ិនបើសិនជាយើងនិយាយពីសង្គមជាតិវិញគាត់មានត្រឹមតែ40ទេត្រូវគាត់រោ27កៅអីថែមទៀតដូច្នេះគណៈបកប្រជាជនកម្ពុជាក៏អត់មានក្រុមគណៈបកសង្គ្រោះជាតិក៏អត់មានគោរមអារឿងនឹងដដែលអត់មានណាអាចអនុម័តច្បាប់ណាបើធ្វើបាបជាបរិបទទៅទៀតទេឲ្យយុត្តបញ្ញាទៅចេះបោកលេខទៅចេះបោកលេខហើយយើងថា50បូក1នឹងស្រួលណាយើងរួមរំគ្នាទៅឈ្នះហើយស្រួលឈ្នះស្រួលឈ្នះយើងគិតតែខ្លួនយើងស្រួលឈ្នះអាគេស្រួលឈ្នះជាន់កយើងមានគិតទេបញ្ញាហ្នឹងយើងគិតស្រួលរហូតហើយខ្ញុំថាម្ដងហើយម្ដងទៀតមិនមែនខ្ញុំមិនចង់ឲ្យគណៈបកសង្គ្រោះជាតិឈ្នះទេមិនមែនខ្ញុំដាក់បតិកប្រសាទទេ
ខ្ញុំនិយាយអំពីច្បាប់ច្បាប់ដែលទើបនឹងចេញឥឡូវហ្នឹងគឺវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយហ្នឹងអនុម័តច្បាប់គណៈបកនយោបាយបន្តយកទៅអនុវត្តជាធម្មនានេះណាប៉ុន្តែឃើញទេអ្វីដែលខ្ញុំនិយាយលើកមុនតើអ្នកដឹកនាំសង្គមជាតិអាចដោះស្រាយ3ចំណុចដែលខ្ញុំនិយាយទី1គឺបញ្ហាកាត់ទោសកាត់ពេយ៍បន្តទុនដិតដោយលោកសំរាទីអញ្ចឹងអាចដោះស្រាយនឹងបានទេឥឡូវនេះចំទី1ហើយលោកគឹមតាខាគេមិនទាន់កាត់ទេគេទុកពាក្យពេលខ្ញុំសួរលោកវិសាលឲ្យបានជ្រាបណាចាំមើលតើគេកាត់ទោសគឹមតាខានឹងថ្ងៃណាបើគេកាត់មុនបោះឆ្នោតខ្ញុំថាលោកវិសាលនិយាយត្រូវបើគេកាត់ចាំមើលបោះឆ្នោតសិនបានគេកាត់គឹមតាខាក្រោយអានឹងចប់ណាយើងតែពិនិត្យយើងនិយាយពីរឿងច្បាប់យើងកុំនិយាយចង់ចាញ់ចង់ស្ទះអត់បានការទេហើយខ្ញុំនិយាយអំពីច្បាប់ច្បាប់គេចេញច្បាប់គេចេញនឹងគេបិទមាត់សំរងស៊ីទាំងស្រុងអត់ឲ្យចាប់ដៃគ្នាចាប់ជើងគ្នាអត់ឲ្យនិយាយខ្សឹបគំតោដោយស្ងាត់ដោយចំហគឺអត់មកលោកវិសាលយល់ទេហ្នឹងចេះមើលច្បាប់ទៅណាខ្ញុំសូមជម្រាបលោកវិសាលបាទជម្រាបហើយដូច្នេះត្រូវលោកវិសាលដឹងណាសំរងស៊ីគាត់អាចលៀលែងចេញពីគណៈបកទៅកើតតលមានការសុខស្រួលការអនុញ្ញាតពីគឹមសខាសុខចិត្តលែងគ្នាបានបែកបាក់គ្នាជាមួយគឹមសខាបើសិនជាគឹមសខាមិនចង់លែងជាមួយសំរងស៊ីគឺអត់បែកបាក់គ្នាទេខ្ញុំយកទៅហត់ដូចយើងប្តីប្រពន្ធគ្នាអញ្ចឹងយើងឆ្លោះជាមួយប្រពន្ធយើងយ៉ាងណាក៏ដោយប្តីយើងយ៉ាងណាក៏ដោយបើប្រពន្ធអត់ប្រដិតមេដៃលែងយើងយើងអត់បែកគ្នាបានទេណាហើយដូច្នេះសេណារីយ៉ូនេះគឺអ្នកណាទៅខ្ញុំទៅកាត់ទោសខ្ញុំកាត់ទោសទៅចោះគឺគណៈបព្វជិជនធ្វើទាំងអស់សេណារីយ៉ូទៅយើងមានស្ដាប់ទូរស័ព្ទសម្ងាត់របស់សម្ដេចហ៊ុនសែននិងគឹមសខាទេពេលដែលគឹមសខាទៅចុះឈ្មោះបោះឆ្នោតលោកហ៊ុនសែនថាខាចុះឈ្មោះឲ្យទៅដេកទៅផ្ទះទៅកុំព្រួយបារម្ភសម្រាប់ឲ្យស្រួលមកជួបខ្ញុំយើងនឹងរកសេណារីយ៉ូមួយទៀតថ្មីណាយកទៅពិចារណាមើលសេណារីយ៉ូថ្មីហ្នឹងគឺឲ្យយើងលែងលះគ្នានឹងហើយណាលោកពិសាលហើយធម្មតាខ្ញុំមានចិត្តទលាយណាស់ណាសម្រាប់លោកពិសាលសម្រាប់អ្នកផ្សេងៗទៀតធម្មតាយើងជាអ្នកគាំទ្រយើងជាអ្នកពិភាក្សានយោបាយយើងអត់ត្រូវមានសិទ្ធិណានិយាយជំនួសអ្នកដឹកនាំនយោបាយទេហើយខ្ញុំក៏មិនត្រូវការឆ្លើយតបដែរប៉ុន្តែខ្ញុំសប្បាយចិត្តនឹងបំភ្លឺមិនសម្រាប់លោកវិសាលទេប្រជាបរតផ្សេងៗទៀតដែលកំពុងស្ដាប់ខ្ញុំយើងនិយាយអំពីច្បាប់ហើយខ្ញុំនិយាយអត់ខុសទេណា3ចំណុចខ្ញុំតើតាសពរងស៊ីដោះស្រាយមិនខ្មិចអារឿងទុនដិតណាដែលគេកាត់ទោសយើងហ៎ឥឡូវឃើញទេមិនទាន់ដល់ឆ្នាំ2018ផងច្បាប់វិសោធនកម្មច្បាប់ស្ដីពីគណៈបកយោបាយចេញមកព្រាមឃើញទេមួយចេញណាមិនចាំមិនចាំរហូតដល់2018ផងហើយខ្ញុំនិយាយថាគេអត់មាននិយាយលុយនិយាយកាក់និយាយអីដែរគេនិយាយក្តាមជូសក្តាមជូសទៅគឺអំណាចតែយើងហ៊ានចូលមុខមួយគេទេបើថាយើងមិនហ៊ានចូលមុខមួយគេទេយើងចាញ់គេទៀតហើយហើយទី3ខ្ញុំសូមរំលឹកលោកវិសាច្បាប់ដែលចេញហ្នឹងណាជាពិសេសច្បាប់គោជបអ្នកប្រកាសលទ្ធផលមានតែប្រធានគោជបមួយគត់ដែលអាចប្រកាសតែពេលប្រកាសហើយអត់មានក្រុមប្រឹក្សាអីណាធម្មនុញ្ញក្រុមប្រឹក្សាអីណាឧត្តមក្រុមប្រឹក្សាគោជបណាមកដោះស្រាយតើការប្រកាសនឹងត្រូវមិនត្រូវអត់មានទេណាលោកវិសាលអញ្ចឹងបានថាព្រោះលោកវិសាលមិនបានយល់មិនបានស្ដាប់មិនបានដឹងទេស្ដាប់ខ្ញុំទៅអត់ខុសទេប៉ិនបើសិនជាដឹងហើយកុំធ្វើមិនដឹងឲ្យជាប្រដ្ឋទាំងអស់គ្នាខកចិត្តលើកទី2ហ្នឹងគឺគួនធំមែនតើណាលោកវិសាលអាហ្នឹងខ្ញុំជៀបលោកវិសាលប៉ុណ្ណឹងហើយឥឡូវមិនទៀតលោក
Cất xua ta Cất xua ta Sang khu chiếc đây là thư ca rì Cũng từ rốt hạ báo là bây giờ thả bản ná nâng Sẽ mà tôi sẽ nạ phú chặt tục thả Chị ca trầm tay đại ọt Chúng dây Chị nghiệp lúc đi xa vinh Dương kết hướng chấp bạp Dương Miên cổ rôm A cắt nơi trong rốt thịa rửa ọt Phụ dương đơn cả nạ bạp chứ chú nói kì kết tà hướng nơi rốt thịa tì Chùm nôn trở nửa tạch Vì nà kì chọn thư ấy kì thư nâng ai kì áo dương này dê Kì xua dương dê chọp á Bởi thà chọp hai kì ăn mát lửa tay dương chọp Nó lúc vì sao Bởi dương Tôn chí đi ấy dương Là nghệ là ngọt Tôn cả co Các ba thông chương khu luôn à nâng À nâng dương khâu hai Xôm lúc vì sao bị chà ná Khô lục vì sao mà ấy thế, khô lục vì sao đây không thư bị chiếc bị thuật bằng phốc bằng phốc Ôi bị bắt được bó chân áo, ôi xong cú chiếc Đại dược đăng thả xong cú chiếc, ọt ái thử vầy bán Hai dược thả chết đẹp chết đẹp Chúng cứ chọn chết đẹp đây Bất nhìn đi, nhìn mến mến chông này gì Chọn xe chọn trắng nhé, chông chông chấp bắp màu này gì Ôi lục vì sao Hai đừng chiếc bắt được ọt đó, đập Hai ca này gì, đây chú môi cả nạp bạp chứa chôn nhóm xôm chứng nghiệp Nhiên tả môi cốt chùm nuôn trở nên nơi khăn ông rốt thịt. Cả này dưới đây, cả tịch tiên, cả phát đo dục bó, kì anh nhát ở dưới này dưới, bắt tay xử mẹ. Tì tay bó kì để kì chọn tự đo, cả lấy nát kì tự đo lại nữa. Bắt kì mình mên rùm rụp đưa chấp áp ấy nà. Bởi kì chọn rùm rụp đưa chấp áp kì mên chơi phụ xong khu chết ở chỗ tự rùm nơi khăn ông rốt thịt đi. Bởi kì ọt rùm rụp chấp áp, hơi xông xông, à áng. Chỉ nghiệp thì chưa bỏ rõ đoại bạc đấng của đối chìa thì xa lắm. Nghĩa đầy khai chất bắp, nghĩa đầy cổ rộp chất bắp trên kia cứ cái nạ bạc. Phải chỉ chút cặp chìa nữa mà. Bởi xanh chìa kia mình cổ rộp chất bắp, kia mình khai chất bắp. Kia mình khoan bị hướng xong cô chết. Châu tập phía, mình châu tập phía kia mình khoan lấy, bắn kia khoan. Phê đầy xong cô chết, mình toàn châu tập sắp bắp được tập phía, mình toàn châu ruông. Kia như vậy luôn luôn. Lúc thông anh dưới anh là cái đàn phơi ở bàn cà tê. Lúc thông anh bàn tờ tuôn hà tập trạng của anh cứ chở nà. Màu dưới mùi chấp biếc. Bên nà đại dương miên hà tập trạng của anh chọn chương để dụ rọt bàn tay mà. Chạy xùm nua. Nà mùi cứ để dụ rọt bàn tay thơ tại mà. Ồ, hà tập trạng nó kì cuộc. Chạy kì được cái chiều vậy nha. Bắn lúc. Vì sao đơn nghề cho bác đoàn tập hìa. Cả nạp bạc bạc trang miên chụp nuốt bà man cả đời. Có hình chương đồng năng đi rồi bó. Cả nạp bạc chứa chút Campuchia môi na cả đời. Vẫn bờ sân chìa bật thiên tập hìa kì mình ân ở nhạc. Ôi màu chá lời. Kì miên sức á. Dương dột đáy áo côn nữa ốc liên á lục thông xong tục. Trong việc. Ở một lần có bắn khơi đôi dưới Dương muốn nâng tích tiên nhạc dụng bài thả kì khmer cháy Dụng nâng Mùi tức mùi hay chốc chọc Mùi mục luôn ai đừng Tại bục dương là việc mạnh Hay bởi lục ọt đơn chấp bắp Lục thư ạc ca tê Sở phía nè lục thông á Lục miên sức sập của bài giáng Bắn cùng lấy sức và thiên sở phía Tạp thiên sở phía Mình đã tuôn lý khách là bỏ lúc thông ấy, đã cháu nơi khăn ông thông sở vén, cứ sở bốt nhà ấy, tao ạ. Lúc ấy có hình chương, nhẹ na cả đời, bánh bước thiên tập hía. Mình ân nhạc, ôi nhẹ nâng máu, chá lời, cô nhẹ nâng. Mình bạch nó chá lời đang, hay khi miên là nát thư, các bạn đi bật thiên tập hía thông mà nó đâu thông, thông mình tên. À nâng ơi lúc thì sao? Vô lỗi cho ba công dễ dàng tích tiền che tích tiền cho Khi ọt khoa lê Khi trong ban ta rút cổ rôm nơi rốt tập hía Ta cục cổ rôm hái kia đặt như ngài Hay để ná thà cả nạp bạc chơi chôn Rùm lúp đưa cho bắp Mình khai cho bắp Nghĩa đề mình cổ rút cho bắp Hay mình khai cho bắp cứ Cứ cổ rôm đầm nang riêng Nâng nhạc đất nuông xong khu chiến ngài Quạt thư ấy khô cho bắp là hốt Sman là hốt Trong đơn thả Chắc kia mình chẳng ai Hay đối chắc như từ xua kia thử ấy Chắc ta Một là có tiền rồi À nâng thả dương cổ rốt cho bắp ấy Dương cổ phúc tay bộ phiên cho bắp
hay bơ jeung mun swol chbab jeung mun korop chbab jeung bopiet chbab jeung ka pia phiep prot ai ka hay dol chiep prot roh ruong o dol ta kanak phiep chun roh ruong jeung srob chbab jeung peing chat mun peing chat che ruong muoy a nang jeung tro a oy thue ai ko mkaet bol ke roh ruong jeung khos chbam ke chap jeung chuom ha jeung nye top ke mai kaet pe nok jeung tro a oy phiep prot chuoy song pruoh jeung ke kaet na ke khoch na អ្នកណាមិនដឹងគណៈបព្វជិជនខូចអ្នកណាមិនដឹងថាគណៈបព្វជិជនកាតប៉ុន្តែច្បាប់មួយដែលយើងត្រូវគោរពប៉ុន្តែបើសិនជាយើងគោរពច្បាប់ហើយគណៈបព្វជិជនកម្ពុជាមិនគោរពច្បាប់អាហ្នឹងតែយើងមានភាពខ្លាហានអាហ្នឹងដាក់ក្តាមឈោះមួយម្នាក់ណាអ្នកណាមិនហ៊ានគឺរឿងមួយប៉ុន្តែមកម្ដងនោះដាក់ក្តាមឈោះមួយម្នាក់បើខ្ញុំខកខ្ញុំសុំទោសខ្ញុំដកខ្លួនប៉ុន្តែបើខ្ញុំត្រូវខ្ញុំអត់ថយក្រោយទេណាលោកវិសាលឲ្យបានជាពីបញ្ហាបាទអរគុណអរគុណពូខ្ញុំសូមចូលរួមឆ្លើយទៅនឹងសំណួរវិសាលបន្តិចដោយសារខ្ញុំធ្វើព័ត៌មានបានដឹងរឿង2/3មក 50%+1 ហ្នឹងលោកវិសាលគាត់បានលើកឡើងតាក់ទងនឹង 50%+1 ថាលោកសំអង្ស៊ីធ្វើត្រូវក៏ប៉ុន្តែគាត់បានសួរថាគាត់ព្រួយបារម្ភថាអាច្បាប់គណៈបកនយោបាយដែលទើបអនុម័តកាលថ្ងៃទី10ថ្មីថ្មីហ្នឹងគាត់ថាបើសិនជាគណៈបកសង្គ្រោះជាតិមិនចូលរួមទៅអនុម័តច្បាប់នឹងទេហើយគេនៅតែធ្វើបានរហូតដល់ព្រះមហាក្សត្រឡាយព្រះលេខាទៀតថាតើជាការមើងងាយប្រជាប្រដ្ឋជាង3លានអ្នកដែរឬអត់បើនិយាយទៅគឺតកតងទៅនឹងច្បាប់50%+1ហ្នឹងបើសិនជាកុំមាន50%+1ហ្នឹងគឺគណៈបកប្រជាជនកម្ពុជាមិនអាចអនុម័តច្បាប់នឹងបានទេព្រោះគេយោងដោយច្បាប់50%+1ហ្នឹងបានគេអាចធ្វើអ្វីៗបានទាំងអស់ហ្នឹងដូច្នេះព្រះមហាក្សត្រត្រូវតែឡាយបោះទទួលស្គាល់ជាផ្លូវច្បាប់ដោយសារតែនៅក្នុងច្បាប់ហ្នឹងវា50%+1អញ្ចឹងសម្រាប់2/3ហ្នឹងគឺបើតាមខ្ញុំចាំនៅឆ្នាំ2003កាំងនយោបាយបោះឆ្នោតរៀងគណៈបកហ្វុនស៊ីពេចនិងគណៈបកសំរងស៊ីដែលបានចូលសម្ព័ន្ធភាពជាមួយគ្នាកាំងនយោបាយរយៈពេលមួយឆ្នាំឆ្នាំ2004សម្ដេចអ៊ុនរ៉ាដមសេនុគាត់បានធ្វើអញ្ញាកដាលដោះស្រាយជាង5ម៉ោងនៅក្នុងព្រះបរមរាជវាំងពេលនោះដែលចេញមកពេលល្ងាចសម្ដេចអ៊ុបានដោះស្រាយជាសេណារីយ៉ូដើម្បីបង្កើតរដ្ឋាភិបាលចម្រុះជាមួយគ្នាគឺ20/20/6មានន័យថាសំរងស៊ី 20% គណៈបកហ្វុនពេជ្រ 20% ហើយគណៈបកប្រជាជនកម្ពុជា 60% សញ្ញាត្រូវគេរកគ្នាអស់ហើយស្អែកឡើងគាត់អត់ព្រមលោកសំស៊ីគាត់អត់ព្រមចូលនឹងរដ្ឋាភិបាលចម្រុះអញ្ចឹងហើយបានជាសម្ដេចក្រមព្រះគាត់ដឹកនាំទៅចូលរដ្ឋាភិបាលចម្រុះជាមួយនឹងគណៈបកប្រជាជនកម្ពុជានៅពេលនោះបានជាកើតរឿងថាលោកសម្ដេចក្រមព្រះពុករលួយ300,000 ដុល្លារមានបានកទុំរួយមួយនោះហើយក៏បានប្តឹងផ្ដាល់គ្នារត់ទៅបារាំងបន្តប្រាំងនឹងហើយបានជាមានការចូលស្រុកវិញនឹងឲ្យអនុម័តច្បាប់ពី2/3មក 50%+1 នេះខ្ញុំសូមលើកពីព្រឹត្តិការណ៍នយោបាយដែលខ្ញុំចងចាំណានឹងអញ្ចឹងដោយសារតែលោកសំស៊ីគាត់មានការស្អប់សម្ដេចក្រមព្រះនរោត្តមរណឌិតដែលក្បត់គាត់ពីរដងឆ្នាំ98ម្ដងសម្ព័ន្ធភាពអ្នកជាតិបតៃនឹងឆ្នាំ2003ម្ដងដូច្នេះគាត់ធ្វើឲ្យច្បាប់នឹងគឺដើម្បីកម្ចាត់តែនរោត្តមរណឌិតតែមួយគត់ដូច្នេះលោកវិសាលគាត់បានលើកឡើងថាថាតើបើសិនជាមានការឡាយបរោះហ្នឹងវិជាការមើងងាយអាហ្នឹងវាខ្ញុំថាកែពី2/3មក 50%+1 នេះបានជាការមើងងាយរបស់ប្រជាពលរដ្ឋវិញមិនមែនព្រះមហាក្សត្រមើងងាយទេអានេះខ្ញុំសូមចូលរួមឆ្លើយណាពូបាទពូមានអីបន្ថែមទៀតទេមានគឺសម្រាប់បុយលលោកវិសាលក៏ដូចជាប្រជាពលរដ្ឋទាំងអស់នៅក្នុងសោកកែសោកដែលកំពុងស្ដាប់កម្មវិធីក្តីសង្ឃឹមនឹងគឺខ្ញុំនិយាយអំពីច្បាប់លោកវិសាលប្រយ័ត្នមាត់មែនតើណាមិនត្រូវប៉ះពាល់ដល់កិត្តិយសកិត្តនាមព្រះមហាក្សត្រទេលោកវិសាលនិយាយអីត្រូវដឹងច្បាប់សិនយើងអត់ត្រូវបន្ទោសព្រះមហាក្សត្រទេព្រះមហាក្សត្របើតាមខ្ញុំដឹងតាមខ្ញុំមើលច្បាប់គាត់ស្ដាប់អំណាចរបស់ប្រជាពលរដ្ឋតែមួយទេតាអំណាចប្រជាពលរដ្ឋថ្វាយទៅព្រះមហាក្សត្រឲ្យធ្វើអ្វីមួយគឺព្រះសត្វត្រូវតែធ្វើ
ពីព្រោះព្រះមហាក្សត្រគោរពអំណាចរបស់ប្រជាពលរដ្ឋហើយអំណាចរបស់ប្រជាពលរដ្ឋតំណាងដោយនាយករដ្ឋមន្ត្រីដូច្នេះមុននឹងស្ដាច់ជាញេអីមួយទៅនាយករដ្ឋមន្ត្រីធ្វើកដាស់ស្នាមច្បាស់លាស់ទូលជាងៀបថ្វាយជូនព្រះមហាក្សត្រទើបមហាក្សត្របានចុះប្រហោះលិខិតបានយល់ទៅលោកវិសាលប្រយ័ត្នមែនតើណាជាប់គុកអត់ថ្ងៃចេញទេណាថាព្រះមហាក្សត្រមើងងាយប្រជាពលរដ្ឋអានឹងខុសធំណាប្រជាពលរដ្ឋគោរពអំណាចរបស់ប្រជាពលរដ្ឋអំណាចប្រជាពលរដ្ឋតំណាងដោយនាយករដ្ឋមន្ត្រីដែលបានទទួលសិលឹកឆ្នោតពេលណាសភាគេអនុម័តអ្វីមួយគឺជា power ជាអំណាចរបស់ប្រជាពលរដ្ឋតំណាងដោយនាយករដ្ឋមន្ត្រីតើតែនាយករដ្ឋមន្ត្រីសញ្ញាស្វាយទៅព្រះមហាក្សត្របានមហាក្សត្រចាថាអូខេបើសិនជាអំណាចជាបរិបជំរុញអញឲ្យធ្វើអញធ្វើហើយឲ្យយល់កុំតបដែរតបដែរណាលោកវិសាលជាប់គុកអត់ថ្ងៃចេញណាលោកធំឥឡូវចូលសម្ដីមួយថាជាបរិបអីតាមបើងាយជាបរិបឲ្យត្រូវដឹងលោកវិសាលនៅក្នុងសម័យនេះយើងជ្រើសរើសលទ្ធិប្រជាតៃសេរីពុបៈពាក្យលទ្ធិប្រជាតៃប្រហែលជាសង្គមជាតិបានទទួលចំនួនច្រើនជាងសបុកភូមិមែនប៉ុន្តែអាចថាចំនួនច្រើនបានទេតើតែឈ្នះគណៈបកប្រជាជនណាណាកុំនោះគេចេះបាយគេឆាត់ក្រែងមើលជំរុញទៅគុកពីសម្ដងទៅអត់មានណាជួយកើតទេណាកុំឲ្យប៉ះពាល់ប្រវត្តិសាស្ត្រណាអានឹងគាត់ខ្ញុំសូមជម្រាបប្រហែលដូចនេះកាលណាយើងអត់ចេះអីទាំងអស់ហើយយើងតាំងខ្លួនជាអ្នកចេះជារឿងមួយហើយប្រអប់អ្នកផ្សេងទៀតឲ្យគេនិយាយថាគេក្បែងខ្ចីមិនចេះនយោបាយគឺខុសធំហ្មងលោកវិសាលអញ្ចឹងកុំភ្លេចការអញ្ជើញរបស់ខ្ញុំទៅលោកវិសាលនឹងមកជួបគ្នាមកហើយកាត់សំណួរមកហើយចង់យកអង្គរៈណាម្នាក់ពីរនាក់ដែលគាត់ប្រសពសួរប្រាប់ឆ្លើយយកមកជួយផងណាអានោះបានគ្នាសួរមកខ្ញុំអត់មានហាមខត់ខ្ញុំអត់ដូចអ្នកដឹកនាំសង្គមជាតិទេខ្ញុំចូលចិត្តនិយាយការពិតហើយឲ្យប្រជាប្រដ្ឋដឹងឲ្យច្បាស់មុននឹងអាកាត់អ្វីមួយអាមូលហេតុហ្នឹងហើយដែលយើងឲ្យតែលឺអ្នកនយោបាយជជែកមួយគ្នាយល់ថាយើងអត់ចង់រហូតខុសទៅទេឈ្លោះគ្នាឈ្លោះគ្នាហូតកុំជួបគ្នារួមរុំគ្នាទៅបោះឆ្នោតឲ្យតែឲ្យឈ្នះទៅទៅសូមគិតតទៅទៀតអានឹងងប់អានឹងងប់ឈរហ្មងមិនងប់អង្គុយទេនឹងងាប់ដេកអានឹងងាប់អូអញ្ចឹងខ្ញុំសុំអរគុណពូថាម៉ោងយើងវាខោចហើយសុំសួរដូចដែរលោកខេនហើយនឹងលោកវិសាលនៅក៏សួរតាក់ទងនឹងអញ្ចឹងថាខ្មែរនឹងគួររួមរួមគ្នាដោយវិធីណាដើម្បីបញ្ចប់បញ្ហាខ្ញុំអារួមរួមគ្នាអ្នកណាក៏អាចរួមរួមគ្នាបានដែរបាត់បើរួមរួមគ្នាដើម្បីទៅភ្លន់គេទៅកាប់ចាក់គេទៅសើមាត់ធ្វើមួយដែលវាគ្មានប្រយោជន៍អបជាជាតិយើងចេះធ្វើទៅចេះតែបានណាប៉ុន្តែឥឡូវនេះខ្ញុំសូមជម្រាបជាបរិបទឲ្យបានជ្រាបទៅអស់គ្នាតើខ្មែររួមរួមគ្នារបៀបណាហើយបើខ្មែរមិនបានយកចិត្តទុកដាក់ទៅលើសម្ដីការវែកញែកនិងសេចក្តីបំភ្លឺរបស់អ្នកនយោបាយផងឲ្យតែគេចាប់និយាយថាគេឈ្លោះគ្នាគឺយើងអត់អាចដឹកអ្វីទាំងអស់ប៉ុន្តែឥឡូវខ្ញុំឆ្លៀតឱកាសថាយើងរួមរួមគ្នាដោយកាន់កន្ទុយក្បិនគេយើងរួមរួមគ្នានៅក្នុងវាំងននយើងរួមរួមគ្នាដើម្បីទៅបំរើគេហើយយើងរួមរួមគ្នាដោយស្ងាត់ស្ងៀមមិនហ៊ានបញ្ចេញមុខមិនហ៊ាននិយាយមុខប្រជាពលរដ្ឋឬយើងរួបរួមគ្នាជួបជុំគ្នានៅតុមូលដើម្បីនិយាយឲ្យពិភពឮទាំងអស់គ្នាបើសួរខ្ញុំថាខ្ញុំចង់រួបរួមរបៀបណារួបរួមបានរបៀបដែលមកជួបជុំគ្នានិយាយនៅក្នុងតុមូលហើយយើងសួរដេញដោលគ្នាឲ្យពិភពជាស័ក្តិសិទ្ធិរួមស្ដាប់យើងជាប្រវត្តិសាស្ត្រពេលនោះបានយើងបានស្មៃយើងរួបរួមគ្នាប៉ិតបើយើងនៅតែចម្លងអាក្បួនរួបរួមគ្នាដោយសម្ងាត់កាន់ក្បិនគ្នាហើយកាន់មិនចង់ឲ្យប្រជាពលរដ្ឋដឹងថាការរួបរួមគ្នាពីមូលហេតុអ្វីខ្លះហើយយើងគិតពីរួបរួមនោះនេះពោលពុទ្ធជាប្រតតទៅទៀតខ្ញុំថាមិនអាចរួបរួមគ្នាបានទេ
បាទអរគុណពូដែលថាពេលវេលាអស់មកហើយសូមបញ្ចប់ការសាកសួរហើយសូមបញ្ចប់ការលើកសំណួរដែលអស់លោកអ្នកជាចូលរួមយើងជួបគ្នាសាជាថ្មីនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយទៀតបាទនៅពេលនេះខ្ញុំបាទអសខារួមទាំងលោកពូងំសំងដោសូមជម្រាបលាអរគុណបាទបាទសូមអរគុណសូមជម្រាបលាកម្មវិធីក្តីសង្ឃឹមដែលលោកអ្នកនាងកញ្ញាបានស្ដាប់នៅពេលនេះសូមលំអរកាយគោរពលាតែប៉ុណ្េះសិនយើងខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះអស់លោកលោកស្រីអ្នកនាងកញ្ញាដែលមានសក្តីភាពតាមបានស្ដាប់កម្មវិធីនេះតាំងពីដើមរហូតមកដល់ទីបញ្ចប់កម្មវិធីក្តីសង្ឃឹមនឹងវិលមកជួបលោកអ្នកនាងសាជាថ្មីតាមពេលវេលានឹងមកដល់ដែរនៅលើក្រោយទៀត